រូបថតពេលខ្លះទោះបីជាអត់មានអ្នកថតឲ្យក៏ដោយក៏យើងនៅតែអាចថតខ្លួនឯងបានមិនថាជា selfie ឬក៏ថតនៅក្នុងកញ្ចក់ឯងពេលខ្លះទោះបីជាមិនមានអ្នកស្រឡាញ់យើងច្រើនក៏ដោយក៏អត់អីដែរឲ្យតែយើងចេះស្រឡាញ់ខ្លួនឯងចេះឲ្យតម្លៃខ្លួនឯងហើយឲ្យស្នេហ៍ដល់ខ្លួនឯងថែមទៀតទៅបានពេលខ្លះទោះបីជាអត់មានអ្នកលើកទឹកចិត្តយើងក៏ដោយទាំងដែលយើងកំពុងតែបាក់ទឹកចិត្តឬក៏មិនទាន់បាក់ទឹកចិត្តក៏យើងនៅតែអាចធ្វើការលើកទឹកចិត្តដល់ខ្លួនឯងបានលួងខ្លួនឯងហើយប្រាប់ខ្លួនឯងថាអត់អីទេជាមនុស្សតែងតែមានបញ្ហាចឹងហើយតែងតែមានកំហុសចឹងហើយអញ្ចឹងគួរតែអត់ទោសឲ្យខ្លួនឯងឲ្យបានច្រើនកាន់តែល្អកុំចាំគេលើកទឹកចិត្តយើងទើបយើងអាចបន្តដំណើរទៅមុខបានគេស្អប់យើងវាជារឿងរបស់គេតែកុំឲ្យតែយើងស្អប់ខ្លួនឯងថែមទៅបានគេមិនអភ័យទោសឲ្យយើងត្រូវតែរៀនអភ័យទោសជីវិតកាន់តែស្មុគស្មាញនៅពេលដែលយើងព្យាយាមដាក់សម្ពាធទៅលើវាពេកគិតអីស្មុគស្មាញពេកតែនៅពេលខ្លះវាក៏យើងដូចគ្នា